ដឹងការពិតហើយរឿងយកកូនប្រុសអាយុ71ខួបប្លង់ចោលក្នុងផ្ទះសំណាក់រួចរត់គេចខ្លួនបាត់ភាពបន្ទិលសង្ស័យជុំវិញរឿងរ៉ាវក្មេងប្រុសម្នាក់អាយុ71ខួបដែលម្ចាស់ផ្ទះសំណាក់យីហោស្កាយលៀបនាំទៅសាលាសង្កាត់និងប៉ុស្តិ៍នគរបាលចោមចៅទី2ឲ្យជួយដឹងឮកាលពីរសៀលថ្ងៃទី9ខែមករាឆ្នាំ2023នោះដោយអះអាងប្រាប់ថាមានស្ត្រីពុំស្គាល់អត្តសញ្ញាណម្នាក់បានយកទៅប្លង់ចោលនៅផ្ទះសំណាក់របស់គាត់ហើយពេលនេះការពិតត្រូវបានលាតត្រដាងហើយតាមពិតក្មេងប្រុសតូចខាងលើគឺជាចៅបង្កើតរបស់ម្ចាស់ផ្ទះសំណាក់បានន័យថាជាកូនប្រុសរបស់កូនប្រុសម្ចាស់ផ្ទះសំណាក់នោះជាមួយនឹងស្ត្រីម្នាក់ដែលបានស្រឡាញ់គ្នាលួចលាក់3ឆ្នាំកន្លងមកហើយប៉ុន្តែដោយសារតែបុរសនោះអត់ទទួលខុសត្រូវហើយស្ត្រីរូបនោះគ្មានលទ្ធភាពចិញ្ចឹមកូនទើបបានសម្រេចចិត្តយកកូនទុកឲ្យប្តីជាអ្នកចិញ្ចឹមតែប៉ុណ្ណោះក្រោយពីទទួលបានដំណឹងថាខ្លួនជាអ្នកយកកូនទៅប្លង់ចោលនៅផ្ទះសំណាក់បែបនេះបានធ្វើឲ្យស្ត្រីដែលត្រូវជាម្ដាយក្មេងប្រុសខាងលើមិនអាចទ្រាំនៅស្ងៀមសងំបានតទៅទៀតនាងក៏បានលាព្រឹកថ្ងៃទី10ខែមករាឆ្នាំ2023ដើម្បីប្រាប់ការពិតជូនអាជ្ញាធរឲ្យបានដឹងនិងស្រាយចម្ងល់មហាជនសពថ្ងៃស្ត្រីរូបនោះស្នាក់នៅក្នុងភូមិសាស្ត្រសង្កាត់ចាំងចម្រេះទី1ខណ្ឌរិស្សីកែវរាជធានីភ្នំពេញហើយនាងពុំបានប្រាប់ឲ្យដឹងពីអត្តសញ្ញាណរបស់នាងឡើយនាងបានសុំលាក់បាំងឈ្មោះយ៉ាងដាច់ខាតនៅចំពោះមុខអាជ្ញាធរសង្កាត់ចោមចៅទី3នាងបាននិយាយថាក្មេងប្រុសខាងលើមានអាយុ9ខែគឺកូនប្រុសបង្កើតរបស់នាងជាមួយនឹងបុរសម្នាក់ឈ្មោះឡាទីលេងដែលត្រូវជាកូនប្រុសរបស់ម្ចាស់ផ្ទះសំណាក់ស្កាយលៀបនោះតែម្ដងស្ត្រីរូបនោះបានរៀបរាប់បន្តទៀតថារូបនាងនិងបុរសឈ្មោះឡាទីលេងបានរួមរស់ជាមួយគ្នាជាប្តីប្រពន្ធលួចលាក់ដោយពំបានរៀបការរយៈពេល3ឆ្នាំមកហើយនិងមានកូន2នាក់គឺកូនប្រុសម្នាក់អាយុ9ខែជាកូនទី1ចំណែកកូនទី2កំពុងមានផ្ទៃពោះបាន7ខែហើយតាមការពិនិត្យអេកូគឺកូនស្រីថែមទៀតផងប៉ុន្តែនៅចុងក្រោយនោះស្នេហាបានប្រេះឆារស់នៅមិនចុះសម្រុងគ្នាសោះនិងឈានរហូតដល់ការបែកបាក់គ្នាស្ត្រីខាងលើបានបញ្ជាក់បន្ថែមថាប្តីអត់ខាន់ស្លារបស់នាងម្នាក់នោះពុំមែនជាកំឡោះឬពោះម៉ាយនោះទេតាមពិតគាត់មានប្រពន្ធនិងកូនរួចទៅហើយតែមកស្រឡាញ់នាងយកនាងធ្វើជាប្រពន្ធចុងមិនតែប៉ុណ្ណោះពេលនៅជាមួយគ្នាប្តីរូបនោះគឺទាមទារចង់តែឲ្យនាងបង្កើតកូនឲ្យពេលដឹងថានាងមានផ្ទៃពោះគឺឲ្យនាងទុកមិនឲ្យនាងយកចេញទេប៉ុន្តែពុំដែរទទួលខុសត្រូវអ្វីទាំងអស់ដោយសារតែបែបនេះហើយទើបនៅវេលាយប់ថ្ងៃទី8ខែមករាឆ្នាំ2023នាងបានសម្រេចចិត្តយកកូនប្រុសនោះទៅប្រគល់ឲ្យប្តីជាអ្នកចិញ្ចឹមបីបាច់ថែរក្សាពុំមែនយកទៅប្លង់ចោលនោះឡើយក្នុងពេលនោះនាងក៏បានសំណូមពរទៅកញ្ញាធសង្កាត់ចោមចៅទី3ឲ្យជួយសម្របសម្រួលធ្វើយ៉ាងណាឲ្យប្តីរបស់នាងចិញ្ចឹមកូនឲ្យបានល្អជាពិសេសមិនត្រូវបិទសិទ្ធនាងមិនឲ្យជួបកូនឡើយប្តីត្រូវតែអនុញ្ញាតឲ្យនាងជួបលេងជាមួយនឹងកូនឬពេលកូនធំដឹងក្តីចង់ទៅលេងនាងជាម្ដាយបានផងដែលឡែកអាជ្ញាធរសង្កាត់ចោមចៅទី3ក៏បានទទួលយកសំណើស្ត្រីខាងលើនោះនិងឆ្លើយតបថាអាជ្ញាធរនឹងអញ្ជើញភិក្ខុទាំងពីរទៅដោះស្រាយនៅពេលក្រោយ។